សួស្តីមិត្តភ័ក្តិទាំងអស់ខ្ញុំប្រកាសនៅទី1អំពី channel ខ្ញុំបង្កើត channel នៅក្នុង YouTube រួចហើយហើយសូមបញ្ជាក់ថា channel នៅក្នុង YouTube នេះមានពាក្យអៅខ្មៅ croze ប៉ុន្តែថ្ងៃនេះដោយសារតែថ្ងៃនេះនឹងមានការដូរអៅឲ្យទៅជាអៅពណ៌សវិញគឺអៅពណ៌សឈរនៅពីមុខនៅក្នុងវត្តពីមុខព្រះគឺអានឹងយើងយកជារូប profile អញ្ចឹងរូបថតអញ្ចឹងរហូតទៅអញ្ចឹងសូមគួយ TV មានច្រើននៅក្នុង YouTube មានគួយ TV ទាំងអស់ក្នុង YouTube នោះសិតតែជារបស់គេទេតាមពិតគឺជាកិច្ចសម្ភាររបស់ខ្ញុំវីដេអូរបស់ខ្ញុំប៉ុន channel របស់គេចង់និយាយអញ្ចឹងណាអញ្ចឹងដល់ channel របស់ខ្ញុំផ្ទាល់គួយ TV ផ្ទាល់ channel របស់គួយ TV ខ្លួនឯងផ្ទាល់ខ្ញុំទើបបង្កើតថ្មីអញ្ចឹងដើម្បីកុំឲ្យច្រឡំជាមួយបោះគេ channel បោះគេអញ្ចឹងឃើញរូបអៅសដៃខ្លីឈរនៅពីមុខព្រះនៅក្នុងវត្តហ្នឹងហើយគឺជា channel ពិតរបស់គួយ TV ហើយមានវីដេអូថ្មីថ្មីដោយសារតែខ្ញុំកំពុងថតបានខ្លះហើយក្រុមការងារខ្ញុំនឹងប្រហោះចូលហើយវីដេអូថ្មីថ្មីគឺខ្ញុំធ្វើថតនៅមុខក្តារខៀនមានសរសេររបៀបជាបង្រៀនទៅហ្មងអញ្ចឹងអត់ដូចវីដេអូផ្សេងផ្សេងដែលខ្ញុំសម្ភាសតាមទូទោះនោះខ្ញុំសម្ភាសតាមទូទោះប៉ុន្តែគឺគួយ TV នៅក្នុង channel គួយ TV នេះគឺជាវីដេអូដែលថ្មីថ្មីហើយថតបង្រៀននៅមុខក្តារខៀនតែម្ដងអញ្ចឹងដើម្បីឲ្យចូលទៅក្នុង channel គួយ TV ពិតដល់តែចូលទៅតាមនឹងបានឃើញហើយសូមជួយចុច subscribe ផងដើម្បីពួកខ្ញុំបោះវីដេអូចូលបន្តបន្ទាប់ហើយពេលបោះចូលបន្តបន្ទាប់ហ្នឹងកាលណាយើងអត់ចុច subscribe ទេយើងអត់ដឹងទេបើចុច subscribe តើខ្ញុំទម្លាក់វីដេអូចូលទៅគឺវាលូតទៅឲ្យដំណឹងមិត្តភ័ក្តិទាំងអស់ដឹងហ่ะដឹងថាអូមានវីដេអូថ្មីគួយ TV ទម្លាក់មកហើយអញ្ចឹងសូមចុច subscribe មួយហើយទី2សូមជួយឲ្យព័ត៌មានទៅមិត្តភ័ក្តិទាំងឡាយត share តគ្នាព្រោះកិច្ចការនេះវាជួយដល់មនុស្សទាំងឡាយជួយដល់មនុស្សទូទៅវាមានប្រយោជន៍ទាំងអស់គ្នាអញ្ចឹងហើយខ្ញុំក៏មានកម្លាំងចិត្តនឹងធ្វើអញ្ចឹងជួយចែក share គ្នាទៅអានឹងមួយរឿងមួយទៀតអំពីរឿងការបង្រៀនតាមអនឡាញកម្មវិធី3នៅក្នុងនឹងទី1អានឹងមួយផ្សេងទៀតបង្រៀនតាមអនឡាញផងថតឌីផងបង្រៀនតាម website ផងតាមពិត3
កុំឲ្យច្រឡំគ្នាណាមាន3អឺពេលខ្លះក្រុមបច្ចេកទេសខ្ញុំគាត់បរោះចេញមកបាទ Good morning ប៉ាល់ជំនាបាទជំនការក្រុមបច្ចេកទេសខ្ញុំគាត់បរោះចេញមកមានការច្រឡំខ្លះជើងខ្ញុំប្រកាសអឺប្រកាសជាព័ត៌មានថាវាមាន3ទី1គឺបង្រៀនតាមអនឡាញទី2អឺបង្រៀនតាម website ទី3ថតនេះអញ្ចឹង3កិច្ចការហ្នឹងដែលខ្ញុំកំពុងធ្វើហើយយើងថតបានខ្លះហើយប៉ុន្តែក្រុមបច្ចេកទេសកំពុងធ្វើបន្តបន្ទាប់អញ្ចឹងសូមសូមចែក3ហ្នឹងឲ្យដាច់ពីគ្នាបង្រៀនតាម online ហ្នឹងគឺថ្ងៃ29ថ្ងៃ29ហ្នឹងបង្រៀនយើងមានអ្នកចុះឈ្មោះមួយចំនួនច្រើនដែរហើយមានទាំងនៅក្នុងប្រទេសមានទាំងអ្នកក្រៅប្រទេសនិងអ្នកក្រៅប្រទេសមានភាគច្រើនគឺកូរ៉េខាងត្បូងគឺខ្មែរយើងនៅកូរ៉េខាងត្បូងចង់រៀនច្រើនដោយសារប្រាក់ខែគាត់ខ្ពស់ហើយគាត់ទៅមើលប្រទេសគេទៅប្រទេសសេដ្ឋកិច្ចមូលធនទៅជាងគាត់បដូរខួរច្រើនជាងគាត់ចង់រៀនច្រើនពីកូរ៉េមានយើងពីខ្មែរយើងពីជប៉ុនដែរខ្មែរយើងពីថៃដែរជាងទៅនឹងខ្មែរយើងនៅក្នុងស្រុកជាងការបង្រៀនអនឡាញនឹងគឺធ្វើនៅថ្ងៃទី29ហ្នឹងតាមកាលវិភាគដែលជូនកាលវិភាគនេះគឺជាកាលវិភាគចុងក្រោយហើយហើយសូម share កាលវិភាគតតគ្នាផងហើយយើងថាក្នុងមួយសប្តាហ៍ហ្នឹងវាមានកាលក្នុងកាលវិភាគបង្រៀនអនឡាញហ្នឹងវាមាន2កាលវិភាគទៀតគឺកាលវិភាគច័ន្ទពហុហើយនិងកាលវិភាគសៅរ៍អាទិត្យច័ន្ទពហុវាមានពីម៉ោងទី6រហូតដល់យប់មានព្រឹកថ្ងៃរសៀលយប់អញ្ចឹងយើងរើសយកម៉ោងណាមួយសក្តិចិត្តយើងឧទាយើងរើសម៉ោង6ម៉ោង7អញ្ចឹងថ្ងៃច័ន្ទរៀនម៉ោង6 7ថ្ងៃគៀ6 7ពុទ្ធ6 7ព្រហស្បតិ៍6 7អញ្ចឹង4ម៉ោងអឺ4ម៉ោងហើយសភៅហ្នឹងគឺ Resident Pool Dad ហើយបើសិនជាយើងចង់រៀនម៉ោងណាផ្សេងអានឹងសភៅមានថ្ងៃត្រង់ក៏មាន Resident Pool Dad យប់ក៏មាន Resident Pool Dad ដែរតែមានម៉ោងផ្សេងទៀតសភៅផ្សេងដោយ How to Get Rich ធ្វើម៉េចទៅមានតាមសភៅ Donald Trump Sing Like a Champion a Billionaire គិតដូចសេដ្ឋីប្រាក់កោតគិតដូចសេដ្ឋីប្រាក់កោតទៅមានលុយប្រាក់កោតបើគិតដូចមនុស្សទូទៅមិនមានលុយប្រាក់កោតអញ្ចឹងដូរការគិតសិនពួកមនុស្សទាំងអស់ដូចគាត់គឺសារគិតរបៀបគិតដូចនេះហើយគាត់ប្រាប់ពីរបៀបគិតហើយវាមានសភៅផ្សេងទៀត The Art of the Deal សិល្បៈនៃធុរកិច្ចនិយាយទៅម៉ោងខុសគ្នាសភៅមានខុសគ្នាប៉ុន្តែ Resident យើងដាក់ទាំងព្រឹកទាំងយប់ទាំងថ្ងៃរសៀលអញ្ចឹងសរុបមកអានឹងកាលពីថ្ងៃច័ន្ទជាពុទ្ធព្រោះយើងមានកាលពីថ្ងៃសៅរ៍អាទិត្យទៀតកាលពីថ្ងៃសៅរ៍អាទិត្យគឺកាលពីថ្ងៃសៅរ៍2ម៉ោងថ្ងៃអាទិត្យ2ម៉ោងអញ្ចឹងវា4ម៉ោងដូចគ្នានឹងថ្ងៃច័ន្ទគៀពុតដែរកាលភាគច័ន្ទគៀពុតដែរមកទឹក4ម៉ោងមកទឹក4ម៉ោងរីឯម៉ោងស្រាច់យើងអ្នកចង់បានចង់ឬម៉ោងណាប្រាប់មកក្រុមការងារខ្ញុំចោះម៉ោងឲ្យអានឹងមួយចំពោះការថតនេះថតនេះលក់គឺយើងអត់ដូចបង្រៀនអនឡាញថតនេះគឺយើងមានសភុផ្សេងទៀត
ហើយមួយទៀតការបង្រៀនការថតបង្រៀនតាម website គឺសភុផ្សេងទៀតចំពោះរឿងតម្លៃតម្លៃយើងមួយសប្តាហ៍យក10ដុល្លារប៉ុន្តែយើង discount នៅសល់5ដុល្លារអញ្ចឹងវានៅសល់50%នៅសល់5ដុល្លារអ្នកក្រៅប្រទេស discount 50%នៅសល់10ដុល្លារហើយទៅមុខទៀតខ្ញុំនឹងពិចារណាតម្លៃអត់ដល់យក10ទេមានពិចារណាខ្ញុំសម្រេចហើយអត់យកដល់10ទេចាំឲ្យចាំខ្ញុំចេញជាផ្លូវការខ្ញុំប្រកាសគឺយើងចង់យកឲ្យតិចដើម្បីឲ្យមនុស្សគ្រប់គ្នាអាចរៀនបានទាំងអស់គ្នាឲ្យតិចមែនទែនពីព្រោះឲ្យឌីសក៏អត់លក់10ដុល្លារដែរក្នុងរង្វង់4ដុល្លារឬ3ដុល្លារខ្ញុំធ្លាប់ប្រកាសលើកមុនថា10ដុល្លារប៉ុន្តែយើងទម្លាក់ឲ្យនៅសល់4ឬ3ដុល្លារយើងធ្វើអញ្ចឹងដើម្បីឲ្យមនុស្សគ្រប់គ្នាអាចទិញបានបើខ្ញុំបញ្ជាក់ថាមនុស្សទាំងអស់សើចង់បានផ្ទះនៅប៉ុន្តែយើងអត់លុយទិញផ្ទះអញ្ចឹងចង់មិនខ្លួនវាអត់បានផ្ទះនៅដែរព្រោះវាចប់តែអត់លុយមនុស្សទាំងអស់សើចង់ជិះឡានប៉ុន្តែបើអត់លុយទិញឡានអញ្ចឹងចង់ប៉ុណ្ណាក៏ដោយវាអត់លុយទិញបានអីបានឡានបានអីទិញអញ្ចឹងវាចង់ប៉ុន្តែវាអត់អរៀនក៏ដូចគ្នាដែរអញ្ចឹងខ្ញុំបើដាក់ថ្លៃខ្ពស់យើងចង់រៀនប៉ុន្តែអត់មានលុយរៀនអញ្ចឹងចង់មិនក៏អត់រៀនកើតដែរអញ្ចឹងខ្ញុំទម្លាក់ឲ្យទៀបដើម្បីទៅដល់មនុស្សទាំងអស់គ្នាបានជួយដល់មនុស្សទាំងអស់គ្នាផងហើយពង្រីកដល់ទាំងអស់គ្នាខ្ញុំក៏មានចំណូលច្រើនតាមនឹងដែរហើយក៏អាចជួយមនុស្សទាំងអស់គ្នាទៀតអញ្ចឹងទៅអញ្ចឹងខ្ញុំអត់យកថ្លៃឌីសមុនថាយក10ប៉ុន្តែឥឡូវយើងទម្លាក់ដល់3ឬ4ចន្លោះហ្នឹងកំពុងថ្លឹងអាហ្នឹងទៀតព្រោះនៅផាត់ថ្លៃចំណេញថ្លៃអីទៀតថ្លៃបុគ្គលិកថ្លៃអីទៀតអញ្ចឹងខ្ញុំប្រកាសដំណឹងប៉ុណ្ណឹងហើយអស់អីនិយាយហីប៉ុនក៏សូមទី1 subscribe សូម subscribe ទើបទម្លាក់ទៅដឹងថាមានវីដេអូថ្មីថ្មីទី1ហើយទី2សូមជួយ share ផងនៅលើផែនដីនេះអតិទេពមាននៅគ្រប់ទីកន្លែងអតិទេពមើលឃើញយើងអញ្ចឹងយើងធ្វើអីក៏អតិទេពដឹងដែរចិត្តល្អទើបរំភើបដល់អតិទេពត្រាំសតដាក់ភិរយជាមួយអតិទេពមន្តសេដ្ឋីសេងសេងសតដាក់ភិរយភិហ៊ុនជាមួយអតិទេព10%ជាទូទៅនឹងអានរ៉ូបឺតលូនឯងដឹងហើយរ៉ូបឺតក៏ដាក់ដែរគឺឲ្យទៅអតិទេពពីព្រោះអតិទេពអ្នកនាំពលឺដល់ខួរយើងកាលណាយើងជាមនុស្សជួយមនុស្សលោកសប្បុរសធម៌ត្រង់ល្អគឺរំភើបដល់បេះដូងអតិទេពគាត់ឲ្យបេសកកម្មមកយើងដើម្បីបំភ្លឺជួយដល់មនុស្សលោកចឹងឲ្យពលឺដល់ខួរចឹងសូមជួយចិត្តល្អជួយចែកសាផ្សាយដល់មនុស្សទូទៅផងខ្ញុំរឿងនេះជារឿងស្ដាប់ទៅដូចជាប៉ុន្តែត្រាំគឺចឹងមែនរ៉ូបឺតគឺចឹងអានស្វើគាត់ដឹងពីព្រោះធម្មជាតិនេះមិនមែនមនុស្សបង្កើតទេចក្រវាឡដ៏ធំធេងនេះមិនមែនមនុស្សបង្កើតទេមានអ្នកវិទ្យាសាស្ត្របង្កើតទៀតអ្នកវិទ្យាសាស្ត្រគាត់ដំណក់ទឹកមួយដំណក់នៅក្នុងធុងចក្រវាឡដ៏ធំតែប៉ុណ្្នឹងឯងរូបមន្តវិទ្យាសាស្ត្រក៏ទាញចេញពីច្បាប់ធម្មជាតិដែរអញ្ចឹងខ្ញុំនិយាយទៅវាវែងហើយអញ្ចឹងសូមចប់តែប៉ុណ្្នឹងបាទសូមអរគុណមិត្តភក្តិទាំងអស់